នាងដឹកនាំថ្មីវៀងវៃប្រាជ្ញាពីវីរដ្ឋាឆ្លងកាត់ឧបសគ្គរងសាស្ថេរភាពអាចគ្រាចបូរណៈព្រះខ្មែរជឿចឹងស្មោះស្ម័ងទាំងក្តី2024-22សីហាសម្តេចមហាបវរធិបតីដឹកនាំប្រទេសមួយឆ្នាំជោគជ័យបញ្ញវន្តជន់ថ្មីអង្អាចនាំផ្លូវថ្នាក់ដឹកនាំក្មេងបែងចែកការងារកំឡុងពេលលាយល់ដឹងរាំងជ្រៅកាយក្មេងចិត្តចាស់ដឹងច្បាំងស្គាល់ផ្លូវតម្រង់ទិសដៅសន្តិភាពមាគីគំរូបៃតាកិច្ចការតូចធំបញ្ចកោនរួមសំដឹកនាំកម្ពុជានយោបាយសេដ្ឋកិច្ចរំលេចវឌ្ឍនីខេមរាគ្រប់គ្នាញញឹមរីករាយកិច្ចការ